អូហ្សូកឺខ្ញុំបាននិយាយថាហ៊ូសេនក៏បានហើយខ្លីៗងាយស្ដាប់តែលើកនេះបាទកីឡាករបារាំងមើលទៅដូចមាំទាំមិនខ្ពស់ជាងមុនខ្ពស់ជាងបារាំងមុនបាទប្រវត្តិប្រកួត31ដងឈ្នះ22ដងដែរនោះគឺជោគជាំដែរហើយបាទបាទជាមួយរឹងសរតវាវៃច្រើនជាងរឹងសរតហើយរឹងសរតទៅវៃបាន23ដងទេគាត់ក្រោមទាត់ឆ្វេងទៅវិញអាយ៉ាតំណងណាស់បាទការទាត់ការម៉ាត់របស់កីឡាករហ៊ូសេននេះគាត់ឆ្វេងទៅរឹងសរតចូលទាត់ទៀតទាត់ស្រាំទៅម្ដងទៀតថយឲ្យផុតបំរុងចូលទាត់តែហ៊ូសេនត្រង់ឆ្វេងម្ដាយទាត់ដំណើរគ្នាតែឆ្វេងមកល្អពីហ៊ូសេនគាត់ក្រោមតូនទៅវិញទាត់ស្ដាំមួយជើងក៏ផ្លាច់ពីហ៊ូសេនទៅលើសារ៉ាត់កលេងខ្លួនយោជរឹងសារ៉ាត់ទាត់វិញរឹងសារ៉ាត់តែងតែទាត់ខុសបាទហ៊ូសេននេះចេះថយរកកម្លៀតដើម្បីកុំឲ្យរឹងសារ៉ាត់ទាត់ត្រូវហើយក៏បកកែទាត់កាត់ទៅវិញដែរគឺចាប់អារម្មណ៍ត្រឹមទឹកទី1ពាក់កណ្ដាលផ្លូវបាទអ្នកឆ្វេងហ៊ូសេនរត់យកមួយមួយបាសអ្នកដែលខ្ពស់ជាងចេះគឺពិបាកបន្តិចហើយគាត់ក្រោមទាត់ក្រោមទៅវិញថយបីពីរដៃសៅឆ្វេងដៃទៀតពីហ៊ូសេនទំនងមែនទែនបារាំងហ៊ូសេនបាទដេប្លាសេមកស្រាំបន្តិចគាត់ឆ្វេងទៅទាត់ស្ដាំមកវិញហ៊ូសេនពូកែវាយត្រង់បាទបណ្ដោយឲ្យរឹងសរតទាត់មុនគាត់ទាត់តាមក្រោយបាញ់មិញពីរដៃតែរងជាប់ពីរដៃទៅវិញដែរពីរឹងសរតដោយសារតែកម្ពស់ខ្ពស់ហើយការបំលាស់ទីបានលឿនទៀតនោះគឺទឹកទី1នេះហ៊ុនសេនគ្រប់គ្រងស្ថានភាពបានធាក់ឆ្វេងគាត់ស្ដាំរឹមសរតគាត់ថយឲ្យផុតដែរហើយតិចតិចគោះដៃមួយមួយគាត់ខាងលើសងខាងលើដាក់ដៃចូលមុខបានល្អពីរឹមសរតដើមបាញ់មិញគាត់ក្រោបពេញលើទៅវិញសងបានពីស្នៀតពីហ៊ូសេនតរិចទៅតរិចមកទាត់ខាងក្រោមបាទចង្វាក់នៃការទាត់មើលទៅដំបូងអ្នកទាត់អ្នកទាត់តែសាក់បាទទាត់ចំកណ្ដងតែទាត់លើសិតតែផ្លាច់ផ្លាច់ទាត់មកតាទៀតទាត់ទៅទាត់មកទាត់ខាងលើវិញបន្តិចខ្ញុំប្រកបចូលទាត់វិញហ៊ូសេនរងទៀងទៀងទាត់ក្រោមទៅលើកាត់បានវិញពីហ៊ូសេនចប់ទឹកមួយឈ្នះមានចែកហើយអរគុណគូជុលបង្កើនធម៌ពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 ដូចតូរីន sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញជារ៉ាដែលបាត់បង់យ៉ាងឆាប់រហ័សអូយជាមួយចូលតែម្ដងរឹតរត់ចូលចាប់ជ្រើទៅជង្គង់ទៅវិញទៅមកហ៊ូសេនមកចេះជង្គង់ចេះកលៀឲ្យរឹងសរត់ដួលម្នាក់ឯងទៀតមួយកំផ្លេតែម្ដងបាទបារាំងនេះគាត់ឆ្វេងហើយមួយមួយទាត់ស្ដាំរបស់រឹងសរតថែមទៀតរៀងយកខ្លួនបន្តិចទៅរដៃទាត់ជើងទាត់សងទៅវិញរឹងសរតដើរចូលដូចជាមិនញើទេហ៊ូសេនថយតែវាយចាប់វាយត្រង់ធាក់ចាំក៏ចាប់ការពារបន្តិចតែមិនអីទេចូលប្រកួតបានធម្មតាទាត់មួយជើងម្នាក់ទាត់មួយសងដៃមកវិញដែរទាត់ក្រោមតែហ៊ូសេនពេញไปខាងលើទាត់កាប់ចានអូហើយទាត់កពោះក្បាលរឹងសរតទៀតបាទអ្នកឆ្វេងសម្ដៅមុខរងជាប់គាត់មកជើងសងមកជើងចលោចលោដៃចលោដៃហ៊ូសេនក៏ចលោវត្តទៅវិញដែររិចឆ្វេងចោលដេញរៀងខ្លួនចលោចចលោឡើងទាត់បង្ខំរៀងខ្លួនគាត់ក្រោមពីហ៊ូសេនរឹងសរុបទៅឆ្កឹះជើងក្រោមទៅវិញដែរ ចាក់ឆ្វេងហ៊ូសេនចាក់ឆ្វេងនឹងរត់ចូលទៀតចាប់ម្ដងទៀតចាប់ម្ដងទៀតហ៊ូសេនចេះតែគួងដែរណាកាច់លើកនេះឲ្យហ៊ូសេនដួលវិញម្ដងកម្លាំងដាច់កម្លាំងវាមានទាំងពីរទៅតែជាងពាក់កណ្ដាលផ្លូវទេត្រង់ចូលគេហ៊ូសេនចេញផុតហ៊ូសេនទាត់ឆ្វេងសម្ដៅលើមុខតែរឹងសរត់ក៏ថយផុតអូដៃសងជើងទៅវិញហ៊ូសេនគាត់ក្រោម គាត់យយយបាទគាត់ក្រោមយយយស្ទងមកជើងទៅវិញបែរខ្លួនទប់ទាន់ទៀតបាទហ៊ូសេនគឺគេដឹងមិនបាទសើគាត់របស់គេគឺភ្លឺខាងឆ្វេងរបស់រិនសរត់រោមមិនក្រោម10ជើងទេបាទចិត្តត្រឹមស្មើនេះអូហើយចូលម្ដាយរបស់រិនសរត់វិញហើយអូមានក្បាច់ចលោកែងចោលទៀតបាទគាត់ក្រោមរោគជុំកាត់ចានចូលអញ្ចឹងបងម្ដាយចូលមកវិញដែរឆ្វេងស្ដាំដូរដៃឆ្វេងស្ដាំដូរដៃគាត់ក្រោមគាត់ជួយគាត់ទៅវិញគាត់ជួយភាសាទៀតចូលគៀកដូរដៃហ៊ូសេនច្រឡំថយហ៊ូសេនច្រឡំថយខ្លាតបាទវាដឹងសើគាត់ចំកន្លែងដដែលដដែលបាទជាផ្សេងគឺធ្វើទៅឆ្វេងតែរឹងគាត់ដូរដៃមានតែការដូរទេពីព្រោះហ៊ូសេនវិញស្លាតរហ័សនឹងដកថយបានទាន់សភាពការបាទចលោដៃគាត់ជើងអស់ទាំងពីរស្លៀតវែងចោលទឹកទី2មង្គលក្រហមរិនសរតកម្ពុជានិងមង្គលខៀវហ៊ូសេនអូស៊ូហ្គើរបស់បារាំងបារាំងនេះក៏ហាក់ទៅកពតអូហើយបាច់ជើងចង់ត្រេបបាទពីហ៊ូសេនចូលមកជើងទៀតរបស់ហ៊ូសេនរិនសរតចូលគៀកសម្រុកទៅប្រើប្រើដូហ៊ូសេនក៏មានរបៀបបីដោះដែរបាទមានទាំងការជ្រត់ស្មាមានទាំងការប្រើកែងមានទាំងការប្រើចង្ការក្រាញដូចគ្នារិនសរតក៏ទៅជុកគងក៏ទៅរឿយរឿយហ៊ូសេនក៏ប្រើកែងខោបក៏ប៉ុន្តែខោបទាំងខុសទំនោរអាញាកដាក៏មានន័យដែរបាទជាពិសេសគឺផ្នែកខាងក្រោយនៃក្បាលគឺមិនត្រូវឲ្យមានការប៉ះពាល់ពីព្រោះថាជាកន្លែងដែលត្រូវការពារសំខាន់គាត់វិញមាត់ស្ដាំរបស់រិនសរតឆ្វេងស្ដាំទៅភាសាទៀតកិច្ចផុតឆ្វេងរបស់រិនសរតហ៊ូសេនរងជាប់ហ៊ូសេនចាក់ឆ្វេងរិនសរតគៀចេញគេផ្លាស់សេតាមតិចឆ្វេងតិចមួយម៉ាត់ដងខ្លួនមួយទាត់ជើងចូលទៀតតែបៃកាត់បានល្អពីហ៊ូសេនគាត់ឆ្វេងរិនសរតម៉ាត់ស្ដាំទៅលើដងខ្លួនថយថយថយអូយកែងកាប់ត្រង់នេះរត់រត់ទៅផុតកែងមួយទៀតបីបីបំបុកកែងទៅម្ដងបាទមួយពីរហ៊ូសេនអត់ហ៊ានចូលទៀតទេមួយពីរចូលបីទៅទៀតអូបានរត់រត់បំបុកបីទៅច្រើនមែនទេតែទប់ទងវាទៅវិញទៅមកបានផែមុតមុតដូចគ្នាមួយពីរហ៊ូសេនបីកែងទុកឆ្វេងថែមចាប់ជាប់ជង្គង់រិនសរតជង្គង់រិនសរតជង្គង់ហ៊ូសេនអាយ៉ាកដាលយកចេញពីគ្នាជាថ្មីអាយ៉ាកដាលលោករៀបកុសលបាទគាត់ស្ដាប់ចាប់គាត់វិញចាប់ម៉ាត់វិញអោបដល់ទៀតជង្គង់ប្រើរៀងខ្លួនជង្គង់ហ៊ូសេនកាច់ទៅទីមិនល្បេះទេមិនល្បេះទេបាទនេះអោទៅតាមនេះបន្តិច55វិនាទីចុងក្រោយក្នុងទឹក3មួយពីរចូលរៀងខ្លួនគាត់តែគាត់ថែមក៏សងថែមដាច់កកប្រយុទ្ធខ្លួនហើយកែងហ៊ូសេនជង្គង់ហ៊ូសេនចាប់ម្ដងទៀតជង្គង់ទៅវិញទៅមកទាស់គេបន្តិចទាស់គេតែគួរខ្លួនឯងយ៉ាងណាក៏ហ៊ូសេនចេះប្រើយុទ្ធគុណបាទបាច់គុណខ្មែរគឺមួយកាផ្លេដៃជើងដៃជង្គង់ចេះប្រើគឺដូចគ្នាអញ្ចឹងជាមួយនឹងរឿងសរតរត់ចូលទៀតម៉ាត់ស្ដាំហ៊ូសេនគាត់ក្រោមរឿងសរតមិនតបទេគាត់លើម្ដងទូលអូយមកជើងបាញ់មិញពេញក្បាលល្អណាស់តែរឿងសរតស្ទុះចូលដែរស្ទុះចូលដែរមិនបាក់ស្មារតីទេជង្គង់បែបដាក់មួយជង្គង់ហ៊ូសេនគាត់រងមកកែងហ៊ូសេនទៀតមិនជប់ល្អម្លេះតបទឹក3ហើយការច្រមុះរបស់ហ៊ូសេនម្ដងម្ដងគឺពេញពេញល្អណាស់តែរិនសរតស្មារតីនៅរឹងប៉ឹងល្អគាត់ក្រោមបីខាងលើដល់សងវិញដែរចូលកាន់តែចូលកាន់តែត្រូវរបស់ហ៊ូសេននេះរិនសរតគឺអ្វីដែលគាត់ខ្លាំងគឺហ៊ានបាទត្រូវប្រហែលក៏ចូលពីព្រោះថាចូលគឺអាចវាយត្រូវបានវិញដែរដោយសារតែចាញ់កម្ពស់បន្តិចបាទដូច្នេះហើយគឺមានតែចូលគៀកបំផុតដើម្បីវាយដូរគ្នាចលោឆ្វេងពីហ៊ូសេនចលោឆ្វេងរិនសរតចលោដៃទៅហ៊ូសេនក៏ម៉ាត់ដងទៅទីចាប់ចាក់ទៅគង់កែងកក្រោយគុំគុំគុំខាងក្រោយគឺត្រូវបានហាមរត់ទៅរបស់ហ៊ូសេនរិនសរតគាត់វិញម៉ាត់ស ងវិញពីហ៊ូសេនដំណើរគ្នាដែរគីឡូគៀបាទដល់ពេលអញ្ចឹងទៅក៏វាយមិនចំរៀងខ្លួនបាទបច្ចេរបស់ហ៊ូសេនរិនសរតម៉ាត់ហ៊ូសេនម៉ាត់ពេញវិញរិនសរតទៅដល់ចូលចឹងបាទពេញនិយាយពីការម៉ាត់ចូលឲ្យពេញឲ្យឆ្ងាញ់ដៃនឹងគឺហ៊ូសេនម៉ាត់ឆ្ងាញ់ជាងគាត់ក្រោមពីហ៊ូសេនហើយក៏ថយចប់លើកទី4ទឹកដាច់ព្រាត់រវាងយុវជនអាយុ22ឆ្នាំដូចគ្នាបង្គោលក្រហមរិនសរត22ឆ្នាំមកពីខេត្តព្រៃវែងហ៊ូសេនអូស៊ូក22ឆ្នាំមកពីទីក្រុងប៉ារីសគាត់បញ្ជើងអបញ្ជើងមានអីបាទចេះក្បាច់គុណដូចគ្នាសំខាន់ណាស់រហ័សជាងគាត់បញ្ជើងអាយ៉ាលើកនេះរអិលជើងបន្តិចបាទរអិលជើងភ្លិតនឹង sticker គាត់ឆ្វេងតាមកងស្ដាំគាត់បានខ្ពស់ណាស់ចូលគៀចាប់ចាប់ចាប់ធ្វើមកចេះចង្គង់ហ៊ូសេនចង្គង់ទៅវិញទៅមកចង្គង់ទៅរត់ចង្គង់ហ៊ូសេនលើកប្រុកទៅអោបតែរលាស់ខ្លួនមិនបានកកគ្នាចេញពីគ្នាទេមើលតែមិនស្រួលទេអញ្ញាកដាលញែកចេញពីគ្នាបន្តការប្រកួតចលោដៃបន្តិចគាត់ម្នាក់មួយជើងចលោទៅវិញទៅហ៊ូសេនបញ្ញាថែមបានម្ដាយទៀតពេញថែមម្ដាយទៀតពេញថែមមួយជង្គង់ទៀតតែរិនរត់នៅតែក្លាហានដល់ចូលមិនញញើតទេបាទសំខាន់កម្លាំងនៅមានស្មារតីនៅល្អចិត្តគឺខ្លាំងអ្នកកីឡាគាត់មួយទៅគាត់មួយមកវិញត្រូវតកែវាយត្រង់ចូលកែងទៀតហើយរបស់ហ៊ូសេនក្លាប់កបែកទឹកខ្ចាយតែរិនរត់នៅតែឈរនឹងដដែលអូយមានមកកាផ្លេស្ទុះបុកជង្គង់តែរិនរត់ចាប់ជាប់មួយកំផ្លេអ្នកប្រដាល់មកពីក្លឹបគុំខ្មែរបុកស៊ីងកំពតគាត់ឆ្វេងបាត់ស្ដាំសងគាត់ឆ្វេងតែបញ្ជើទៀតរបស់ហ៊ូសេនចូលគៀកចាប់ជាថ្មីទៅគង់រិនសរតទៅគង់រិនសរតអាយ៉ាបាទទាស់ចូលដល់ទឹកគង់ចាប់ទឹក5ហើយល្អណាស់បាទល្អណាស់សូមសរសើរទឹកចិត្តអ្នកទាំងពីររបៀបនៃការវាយបាទរិនសរតថ្ងៃនេះជួបអឺរ៉ុបលើដំបូងក៏វាយចូលបានច្រើនទៅលើហ៊ូសេនតែអ្វីដែលសំខាន់គឺហ៊ូសេនអបអរពីព្រោះថាជើងក៏វាយចូលល្អដែរបាទសូមសរសើរក្បាច់គុណរបស់យុវជន22ឆ្នាំមកពីទីក្រុងប៉ារីសម្នាក់នេះគឺក្បាច់គុណគេល្អមែនបាទដៃជើងកែងជង្គង់គឺមកកាផ្លេបាទមានរបៀបបន្លំសក់ទៀតកន្លែងនេះគឺរិនសរតជាយើងសម្រុកបាទតោះនេះគឺមួយជើងពេញមកកញ្ចឹងកឡើងស្ទើបាទតោះនេះគឺការម៉ាត់ចូលគាត់ថែមគឺពេញពេញល្អត្រង់នេះគឺគាត់ក្រោមហើយក៏ម៉ាត់ពេញមុខទៀតគឺម៉ាត់ចូលច្រើនមែនទែនមានការវាយខោកែងមានការទាត់ទៅវិញទៅមកដែលជាទម្រង់នៃការប្រកួតល្អល្អត្រង់នេះគឺកែងទួនទួនបាទកែងខ្លីរបស់ហ៊ូសេនបាញ់ឲ្យខយតាមបច្ចេកទេសលោកមនោរមនឹងប្រកាសជូនលោកអ្នកនៅលទ្ធផលផ្លូវការទស្សនិកជនជាទីមេត្រីការប្រកួតពេញ5ទឹកជ័យជំនះជាឯកច្ឆន្ទ The winner is France Hossein.